សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញពីវិធីធ្វើម៉ាស់អប់មុខចាសម្រាប់វិធីនេះគឺមាន2មុខទី1នេះគឺក្រូចឆ្មារក្រូចឆ្មារយើងចិតជាចំណិតស្ដើងស្ដើងអញ្ចឹងហើយមួយទៀតទឹកដោះគោឆៅចាហើយឥឡូវខ្ញុំនឹងលាយឲ្យបងប្អូនមើលទាំងអស់គ្នាគឺយើងយកក្រូចឆ្មារយកមកដាក់ចូលចានដែលស្អាតមួយគឺយើងចិតដាក់មកល្មមមកលើផ្ទៃមុខរបស់យើងចាឥឡូវខ្ញុំដាក់ប៉ុណ្ណឹងចាបន្តមកគឺដាក់ទឹកដោះគោឆៅចូលដោះគោឆៅនឹងគឺយើងដាក់ម្លិចក្រូចឆ្មាចាបន្តមកគឺយកស្លាបព្រាជ្រំក្រូចឆ្មាឲ្យចូលជាមួយនឹងទឹកដោះគោឆៅនៅពេលដែលយើងជ្រំហើយគឺយើងទុកចោល10នាទីហើយចាំលាងមកឲ្យស្អាតរួចហើយយកក្រូចឆ្មារនិងទឹកដោះគោឆៅនឹងគឺយកមកលាបនៅលើផ្ទៃមុខរបស់យើងចាគឺយើងម៉ាសា15នាទីហើយចាំលាងទឹកចេញម្ដងទៀតចាគឺយើងទុកចោល10នាទីដើម្បីវាចូលជាតិបានល្អហើយនឹងខាប់ងាយស្រួលនឹងម៉ាស់នៅលើផ្ទៃមុខរបស់យើងឥឡូវខ្ញុំនឹងតេស្តនៅលើដៃរបស់ខ្ញុំផ្ទាល់ឲ្យបងប្អូនមើលទាំងអស់គ្នាតែនេះមិនទាន់បាន10នាទីទេប៉ុន្តែខ្ញុំតេស្តឲ្យបងប្អូនមើលចាគឺយើងយកមករុះលើផ្ទៃមុខរបស់យើងថ្នមថ្នមគឺយើងដោះឲ្យបាន5នាទីបន្ទាប់មកគឺយកសាច់ក្រូចដែលយើងចិតចំណិតហ្នឹងយកមកបិទលើផ្ទៃមុខរបស់យើងតែម្ដងទុក5នាទីទៀតហើយចាំលាងទឹកចេញចាហើយវិធីនេះបងប្អូនអាចធ្វើមួយសប្តាហ៍2ដងនោះស្បែករបស់យើងនឹងសរលោងហើយបំបត្តិជាតិខ្លាញ់បំបត្តិមុននៅលើផ្ទៃមុខទៀតចាអរគុណបងប្អូនទាំងអស់គ្នាដែលចូលមើលវីដេអូរបស់ខ្ញុំហើយបើពេញចិត្តនឹងវីដេអូរបស់ខ្ញុំកុំភ្លេចជួយ Subscribe ដូចចុចរុកកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត